មិនចេតិនមេត្រីក្រសួងកិច្ចការនារីប្រកាសគុលតោដួងឆាយអាចប្រชมចំពោះមុខច្បាប់រាជធានីភ្នំពេញ នៅព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2021ក្រសួងកិច្ចការនារីបានចេញសេចក្តីថ្លែងការណ៍មួយទីកន្លែងចំភុសអង្គើហឹងសាក្នុងក្រូសាដែលបានកត់ឡើងទៅលើអ្នកស្រីដេតម៉ាលីណាដែលបានបង្ហោះតាមបណ្ដាញសង្គម Facebook កាលពីយប់ថ្ងៃទី15ខែមីនាឆ្នាំ2021អង្គើហឹងសាក្រុបតំរងនិងគ្រប់រូបភាពណាក៏ដោយជាអង្គើដែលមិនអាយទទួលបានយកបាន នឹងមិនអាចអត់អោនអោយបានទេហើយជូនរងគ្រោះនិងកូននឹងពះពន់ត្រូវទៅទទួលបានកិច្ចការពារដោយច្បាប់និងសេវាសង្គមហើយជូនប្រព្រឹត្តត្រូវទៅទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានទុនតឹមនេះក្រសួងកិច្ចការនារីលើកឡើងថាអំពើហឹង្សាក្នុងគ្រួសារដែលបានកើតឡើងចំពោះមុខកូនស្រី ប្រជារគមាដោយផ្ទាល់ឬដោយប្រយោលក្តីនឹងបង្កផលប៉ះពាល់ជាអវិជ្ជមានយ៉ាងខ្លាំងលើសតៃអារម្មណ៍បញ្ញាស្មារតីប្រ ोम ទាំងការលូតលាស់ទាំងសុខភាពរូបរាងកាយនិងផ្លូវចិត្តរបស់កុមារជាពិសេសការដុតដាមនៅអំពើហឹង្សាធ្ងន់ធ្ងរជាកត្តាជំរុញឲ្យកុមារនិងអាចខ្លាយទៅជាអ្នកប្រើប្រាស់អំពើហឹង្សានៅពេលដែលពួកគេធំដឹងក្តី ខ្ញុំទៅវិញឪពុកម្ដាយមានកតាបក្បញ្ញជួយសង្គ្រោះគ្នាឧបត្ថម្ភគ្នាទៅវិញទៅមកនិងធ្វើជាគំរូដល់កូនកូនក្នុងការដោះស្រាយបញ្ហាតាមបែបអហិង្សាព្រមទាំងមានកតាបក្បញ្ញចិញ្ចឹមបីបាច់ថែរក្សានិងអបរំកូនកូនឲ្យខ្លៃជាពលរដ្ឋល្អសម្រាប់សង្គមជាតិដោយគោរពតាមស្មារតីនៃច្បាប់ប្រពៃណីនិងទំលียมទម្លាប់ជាពិសេសត្រូវចូលរួមលើកកម្ពស់ក្នុងការ பே សិទ្ធស្ត្រីនិងកុមារ ស្របពេលជាមួយគ្នានេះដែរនៅព្រឹកថ្ងៃទី17ខែមិនិនាឆ្នាំ2021នេះសម្តេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋទីស្ដីការក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាលសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រទេសជាជាតិកម្ពុជាតាមសំណើលេខ210លសចុះថ្ងៃទី16ខែមិនិនាឆ្នាំ2021របស់សម្តេច កែមហាសេនាបដីដេជោនាយករដ្ឋមន្ត្រីដំបីបញ្ចំកោរំងេះអុកញ៉ាពីរអុកញ៉ាដួងឆាយកាលពីវេលាម៉ោង8ថ្ងៃទី15ខែមិនិនា2021មហាចុលអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក្នុងប្រទេសកម្ពុជាមានការស្លុតចិត្តយ៉ាងខ្លាំងក្រោយពីឃើញអ្នកស្រីដេតម៉ាលីណាភរិយាលោកអុកញ៉ាដួងឆាយដែលបានលែងលះគ្នា បានបង្ហោះវីដេអូឃ្លីបមួយស្ដីអំពីសកម្មភាពកំរាមក្នុងក្រៅអង្គហឹងសាវីយតបលើស្ត្រីនៅចំពោះមកកូនតូចតូចស្រីទ្រហយុំកងរំពងពេញផ្ទះចានៅពេលនេះក្រសួងកិច្ចការនារីបានប្រកាសថ្កល់តោះលោកអង្គញាដួងឆាយចំពោះអង្គហឹងសាក្នុងក្រមគ្រូសាដែលបានវីយតំទៅកាន់អ្នកស្រីដេតម៉ាលីណាដែលជាអតីតភរិយា ដោយនៅក្នុងនោះផងដែរលោកអុកញ៉ាដួងឆៃអាចប្រชมចំពោះមុខមុខច្បាប់មិនមែនរួចខ្លួននោះទេយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងកាត់ទោសបែបណាចាហើយតើតោងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើមពលរដ្ឋមួយទៀតដែលមិនឆ្ងាយអំពីបញ្ហានេះដែរដែលតេតងទៅនឹង អ្នកនាងឌីសូនីតាត្រមមិនបានក៏ដាក់មួយឃ្លីបយ៉ាងចាក់ដោតក្រោយខើញវីដេអូរបស់លោកជំទាវដេតម៉ាលីណាត្រូវស្វាមីវ័យធ្វើបាមចិត្តជាក់ថាបងប្អូនពិតជាធ្លាប់បានស្គាល់រួចមកហើយថាអ្នកនាងឌីសូនីតាជាតារាសម្ដែងដ៏ល្បីឈ្មោះមួយរំហើយក៏តើបសម្រាប់កូនបានកូនស្រីម្នាក់ដ៏មានមុខមាត់គួរឲ្យខ្លាញ់ផងដែរហើយវ័យដែលគួរឲ្យចាប់អារម្មណ៍នោះ ក្រោយពីបានដឹងនឹងបានឃើញវីដេអូរបស់អ្នកស្រីដេតម៉ាលីណាបានឡាយនៅលើបណ្ដាញសង្គម Facebook ដោយបានឃើញហើយស្លុតចិត្តពេកអ្នកនាងក៏បានបង្រាញ់ក្តីអាណិតស្រឡាញ់ទៅកាន់អ្នកស្រីដេតម៉ាលីណារួយកោសសេសារយ៉ាងចាក់ដោតថាបងមានចិត្តខំអូនបានបងមានចិត្តជ័យអូនបានបងមានចិត្តកបត់អូនបានបងមានចិត្តចាក់ចិញពីអូនបានបងមានចិត្តមិនយល់ពីអូនបាន បងមានសិទ្ធជឿចន់អារម្មណ៍អូននឹងកំឡុងពលកម្មអូនបានតែបងគ្មានសិទ្ធប្រអំពើហឹង្សាលើរាងកាយអូនទេហើយពេលនោះក៏ដល់ពេលដែលអូនមានសិទ្ធដល់ចែងពីជីវិតបងដូចគ្នាបណ្ដំមុនលើកដៃវៃប្រពន្ធសូមនឹកឃើញដល់ម្ដាយអ្នកផងក្រោយពីបានឃើញសាប៉ុន្មានគ្នារបស់ឌីសូនីតាមហាជនមួយចំនួនប៉ັດជាគនត្រដោយបានលើកឡើងថាធ្វើជាមនុស្សប្រុសមិនគួរវៃមនុស្សស្រីឡើយ ចានេះគឺជាសារពုန်មានឃ្លៀពីសំណាក់តារាសម្ដែងឌីសូនីតាបន្តពីបានឃើញលោកអង្គាដួងឆៃវ័យផារយាយ៉ាងធ្ងន់ជុំវិញនឹងរឿងរ៉ាវនេះមហាជនមួយចំនួនធំពិតជាមិនគ្រប់ត្រជំពោអង្គើហ ংস ាក្នុងក្រមគ្រូសានោះឡើយទោះបីជាមានរឿងយ៉ាងណាក៏ដោយអ្នកអាចសុំលែងលះបានមិនគួរប្រអង្គើហ ংস ាដល់ថ្នាក់នេះឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តែតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា